ក្រសួងសុខាភិបាលនៅថ្ងៃទី5ខែកញ្ញាឆ្នាំ2024នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញអ្នកឆ្លង COVID-19 នោះទេខណៈជាសះស្បើយក៏គ្មានដែរសូមជម្រាបថ្ងៃកត្រឹមការប្រកាសរបស់ក្រសួងសុខាភិបាលថ្ងៃទី5ខែកញ្ញាឆ្នាំ2024កម្ពុជារកឃើញអ្នកឆ្លងជំងឺ COVID-19 សរុបចំនួន 139,324 អ្នកអ្នកជាសះស្បើយសរុបចំនួន 136,266 អ្នកស្លាប់សរុបចំនួន 3,056 អ្នក